ខ្ញុំឈ្មោះស៊ីនួនជាអ្នករាយការណ៍សហគមន៍ថ្ងៃនេះផងដែរក្រុមយុវជនយើងខ្ញុំក៏បានចូលមកដល់សហគមន៍មួយនៅក្នុងប្រទេសកម្ពុជាយើងឃើញហើយថាមានកសិកម្មជាច្រើនមានដំណាំដាំដុះមានស្រូវការចិញ្ចឹមសត្វច្រើនក្នុងនោះផងដែរក្រុមយុវជនមួយចំនួនហើយនិងអ្នកក្នុងសហគមន៍មួយចំនួនក៏បានឃើញពីមុខរបរថ្មីមួយដែលថ្មីដែលប្លែកគឺមុខរបរមួយគឺការចិញ្ចឹមបង្កើតជាលក្ខណៈគ្រួសារចង់ដឹងថាការចិញ្ចឹមបង្កើតជាលក្ខណៈគ្រួសារមានអត្ថន័យឬមួយក៏សកម្មភាពដំណើរការបែបណានេះសូមរីករាយនឹងតាមដានទស្សនៈទាំងអស់គ្នាដូចតទៅនៅក្នុងសហគមន៍យើងស្ទែងសង្កេតឃើញថាមនុស្សតែងតែប្រកបមុខរបរទៅតាមសមត្ថភាពរបស់ពួកគេដែលអាចធ្វើទៅបានក៏ប៉ុន្តែមួយរយៈនេះពួកគេតែប្រកបមុខរបរក្នុងការចិញ្ចឹមកង្កែបតាមរយៈអ៊ំស្រីពួកអាចគាត់មានប្រសាសន៍ថាគាត់ប្រកបមុខរបរនេះគឺវាមានភាពងាយស្រួលក្នុងការចិញ្ចឹមហើយវាអាចមានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើការងារផ្ទះបានច្រើនទៀតផងក្នុងការចិញ្ចឹមកង្កែបនេះងាយស្រួលចិញ្ចឹមហើយខ្លះទឹកមួយថ្ងៃទៅ2ដងមួយថ្ងៃច្នៃអុយ2ដងហើយងាយស្រួលធ្វើការបានសពមុខធ្វើបានការងារសត្វត្រីមេផ្ទះបងប្រុសមេទៀតគាត់បាននិយាយថាការចិញ្ចឹមកង្កែបបានជួយពង្រឹងជីវភាពកសិកម្មរបស់គាត់ហើយគាត់បានបន្តទៀតថានៅឆ្នាំក្រោយគាត់នឹងពង្រីកមុខរបរនេះបន្ថែមទៀតវាមានភាពងាយស្រួលហើយម្យ៉ាងដោយសារយើងអាចមានការងារបន្ថែមមួយទៀតក៏ដូចជាមានជំនាញពិតប្រាកដមួយដែលយើងមិនចាំបាច់ធ្វើការចំណាក់ស្រុកព្រោះវាជាសត្វដែលស្លូតដោយមិនអាចបង្កគ្រោះថ្នាក់ដល់មនុស្សយើងប៉ុន្តែការចិញ្ចឹមគឺយើងពឹងទៅលើបច្ចេកទេសក៏ដូចជាការព្យាយាមធ្វើយ៉ាងណាដើម្បីបានទទួលផលច្រើនបច្ចុប្បន្ននៅកែបរបស់ខ្ញុំគឺមានប្រហែលជាជាង 1,000 ក្បាលដែរដោយសារខ្ញុំបានទទួលផលមួយសាររួចមកហើយហើយខ្ញុំនៅក្នុងឆ្នាំក្រោយគឺខ្ញុំអាចនឹងពង្រីកមុខរបរនេះថែមដោយសារខ្ញុំយល់ថាការចិញ្ចឹមកែបគឺល្អទី1គឺអាចយកទៅធ្វើម្ហូបហើយទី2គឺអាចយកទៅលក់ដូរដើម្បីបានចំណូលចូលក្នុងគ្រួសារផងដែរបាទជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ខាងអង្គការទស្សនៈភពលោកដែលបានគាំទ្រផ្នែកបច្ចេកទេសក៏ដូចជាខាងពូជកង្កែបដែលបានផ្ដល់មកឲ្យពួកខ្ញុំចិញ្ចឹមនឹងខ្ញុំស៊ីនួនធ្វើសេចក្តីរាយការណ៍ចេញពីក្នុងគុំដំណាក់ឆ្លាញ់ឃុំសសរស្ដំស្រុកពួកខេត្តសៀមរាបសូមជម្រាបលា